យ <Gãi> ោធ <Gãi> ាម <lae> <verd> e ីយ៉ាន់ម៉ាចូលគ្រប់គ្រងប្រទេសបន្ទាប់ពីចាប់ខ្លួនលោកស្រីអង្សានស៊ូជីយោធាមីយ៉ាន់ម៉ាបានចូលកាន់កាប់ប្រទេសបន្ទាប់ពីលោកស្រីអង្សានស៊ូជីនិងក្រុមមេដឹកនាំនយោបាយដទៃទៀតត្រូវបានចាប់ខ្លួននៅព្រឹកព្រលឹមថ្ងៃចន្ទនេះ ប្រមាណម៉ោងបន្ទាប់ពីចាក់ខ្លួនទូរទស្សន៍របស់យោធាបានបញ្ជាក់ថាប្រទេសមីយ៉ាន់ម៉ាត្រូវបានដាក់ក្នុងគ្រាអាសន្នរយៈពេល1ឆ្នាំរដ្ឋប្រហារនេះបានកើតឡើងបន្ទាប់ពីភាពតានតឹងបានកើតឡើងរវាងរដ្ឋាភិបាល Civl និងយោធាក្រោយពីមានការបះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំមុនប្រទេសមីយ៉ាន់ម៉ាដែលជាស្គាល់ថាជាប្រទេសភូមាដែលនោះត្រូវបានគ្រប់គ្រងដោយយោធារហូតដល់ធ្វើការកំណែតម្រង់ប្រជាធិបតេយ្យបានចាប់ផ្ដើមនៅក្នុងឆ្នាំ2010 យោធាមីយ៉ាន់ម៉ាបានប្រកាសនៅថ្ងៃច័ន្ទនេះថាខ្លួនបានប្រកូលអំណាចទៅឲ្យមេបញ្ជាការមីនអ៊ុងឡាំងវត្តមានទីហានត្រូវបានគ្នាទៅតាមដងផ្លូវក្នុងរដ្ឋនីណៃពីដោនិងទីក្រុងធំយ៉ាងកននៅក្នុងការបោះឆ្នោតការ២ខែវិជការគណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យរបស់លោកស្រីស៊ូជីបានឈ្នះអាសនៈគ្រប់គ្រាន់ដើម្បីបង្កើតរដ្ឋាភិបាលប៉ុន្តែគងទ័ពបានប្រកាសថាការបោះឆ្នោតនេះមានការលួចបន្លំ